យើកញ្ចៅហងអាយនេះគេថាកញ្ចៅអុកដឹកដូចបើហងអាយចង់នៅគ្រូតាអញណាបើឧស្សាហ៍តិចទៅព្រោះគ្រូតាអញណាស្អិនអ្នករស់ស៊ីបើថ្ងៃខ្ជិលចឹងថ្ងៃវាផ្ទិញផ្ទះអញទៅចាម៉ែចាំកូនបោកឲ្យអស់យើកញ្ចៅថោកឲ្យគាត់ដូចសំដីផងយើកខ្សែថ្ងៃរបស់ធ្វើអីគេបានស្មានថ្ងៃចង់មកសម្រាប់នេះយើកថ្ងៃលើអញយើកអត់ទេតែតាមយើងមិនទឹងអញទេអញទឹងអញទេអញទឹងអញទៅស្គាល់ពាក្យថាម៉ៃថ្មីទៅអញស្គាល់ថ្ងៃត្រូវកុំចង់មកតមកតអីខ្ញុំអញបើអញប្រើអីធ្វើនឹងទៅងောចាម៉ែបងអាយដេកស្មាននឹងហងអែមានគិតដាក់បាយដាក់ទឹកអីហីគឺតែបែរដេកលក់ស្រួលអញ្ចឹងបាយទឹកកុំគិតដាក់មិនសោះចាម៉ែអញ្ចឹងតែខ្ញុំទៅធ្វើម្ហូបដាក់បាយណាម៉ែណាអូខេអើសូសូទៅលោកអុកដាក់ម្ហូបយ៉ាងហ្នឹងអញឃើញបាយខ្លាំងណាស់ណាកោប្រសារបស់យើអីទេសើកសើកដាក់ធុយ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 ចឹងអត់ទៅធុយៗចឹងបើចោលដល់តកោអញអញគ្មានទុកឲ្យទេអញនឹងកំចាយចេញឲ្យផុតពីផ្ទះអញហើយផងអាយនេះក៏ភ្លេចទៅចូលក្នុងកន្ទប់ប្រម៉ូកៅអញយកបោកអស់ផងចាម៉ែអញ្ចឹងចាំខ្ញុំប្រម៉ូកៅគឺទៅបោកតណាឲ្យធុញខ្នងវែងចិត្តកូនអញចេះស្រឡាញ់តកើដែរទាំងធ្វើមិនអត់ត្រូវចិត្តម៉ែក្មេងគេនេះហងអញមើលក្នុងកន្ទប់នោះសពគ្រប់នៅកៅប្រម៉ូអស់នៅយ៉ាតែអញចូលទៅយ៉ាតែសល់យ៉ាតែអញចិត្តម្បានតែម៉ែខ្ញុំមើលគ្រប់សពអស់តាម៉ែអើឲ្យច្បាស់ពីវត្តនិយាយផងថ្ងៃគេមើលតែអញចូលក្នុងបន្ទប់ហ៎តែឃើញសល់ក្អៅហ្នឹងថ្ងៃងប់ពីសារអញហ៎មែនមីនេះវាប្រមោក្អៅវាបើកខោភ្នែកមើលឯណាពួកមីឆ្លងកំពឹងថាមែនចឹងតានិយាយពីខ្ជិលហើយក៏ក្អៅប៉ុណ្ណឹងវាមានបើកខោភ្នែកឃើញក្អៅសល់ទាំងអស់ដល់វាប្រមោក្អៅស្អីវាទេថ្ងៃចាំមើលអញធ្វើថ្ងៃដឹងស្នាដៃអញម្ដងយ៉ាមីខ្សែខួរក្បាលអញគិតស្អីគេក្អៅកុំតែចូលក្នុងបន្ទប់វិញណាកុំអីក្អៅនៅក្នុងបន្ទប់ទាំងអស់ដល់អញចូលទៅឃើញប្រមោប៉ុណ្ណឹងខួរក្បាលអញគិតប្រុសមែនហ៎បានថ្ងៃក្អៅប៉ុណ្ណឹងថ្ងៃប្រមោមិនអស់យើពួកឯងពួកអស់ថ្ងៃបើពួកមិនស្អាតទេថ្ងៃនឹងឯងថ្ងៃឆ្លាក់ច្បាស់បាយទេចាម៉ែឲ្យកូនសំតោមិញនឹងកូនមើលបានសពគ្រប់អញ្ចឹងចាំកូនបោកវាអស់ណាម៉ែយើកញ្ចៅហងឯងនេះគេថាកញ្ចៅអុកដឹកដូចបើហងឯងចង់នៅគ្រូតាអញណាត្រូវឧស្សាហ៍តិចទៅព្រោះគ្រូតាអញណាស្អិនអ្នករស់ស៊ីបើថ្ងៃខ្ជិលចឹងថ្ងៃវាប្រចេញផ្ទះអញទៅចាម៉ែចាំកូនបោកវាអស់យើកញ្ចៅថោកឲ្យគាត់ដូចសំដីផងខំតែនៅប្តីកូនក្នុងពោះមានអីអត់នៅនឹងឲ្យវេទនាទេអូនស៊ីបងមកធ្វើការវិញហើយចាបងថ្ងៃទៅហៅបាយហៅទឹកហូបសិនទៅខ្ញុំបោកអាវម៉ែប្រហើយទីសិនបងថ្ងៃធ្វើគេចាក់បានអញញ៉ៃញ៉ៃម៉េចអីទេបងអូនបោះផ្ទះមិញនឹងឥឡូវបងឯងទៅហៅបាយហូបសិនទៅអូខេចឹងថ្ងៃបើលឿនណាអាហូបបាយជុំគ្នាក្រោយចាបងHmm?
កូនមកមកកូនមកមកគួយលើកែពីអ្នកម៉ែបាទម៉ែចង់មានរឿងប្រាប់កូនរឿងមួយណារឿងប្រពន្ធកូនឯងហ្នឹងណាប្រពន្ធកាលគេម៉ែប្រពន្ធកូនឯងណារាល់ថ្ងៃយើងគ្មានឃើញធ្វើអីទេផ្ទះសបាយក្នុងផ្ទះទាំងអស់មិនផាកបាយទឹកម៉ែដាំទាំងអស់ក្នុងផ្ទះនឹងតាំងពីកូនឯងយកកូននឹងមកឯងស្វាតបានធូរដៃមានធូរដៃណាក្នុងផ្ទះនឹងអ្វីៗលឺម៉ែទាំងអស់ហ្នឹងស្អីក៏មិនចេះស្អីក៏មិនចេះដែរម៉ែប្រហាក់ទៅតោមាត់ឯប៉ាកូនឯងយល់អត់ហើយប្រពន្ធទៅជិះអញ្ចឹងវិញហើយប្រពន្ធកូនឯងពិបាកនិយាយណាប្រពន្ធខ្ញុំមើលតែមកជួយការងារម៉ែអញ្ចឹងចាស់កូនតើកូនឯងដឹងរឿងប៉ុណ្ណេះហើយនាងឯងចូលជើងក្នុងផ្ទះអញមិនបានទៀតទេហើយបបអាយហើយព្រឹងធូចាប់បន្តិចអូនសេចាបងមើលអូនបងសួរអូនឯងតិចមើលអូនណាតាមានធ្វើអីអត់អូនធ្វើតែបងបបអាយលាងចានដូចបងឯងឃើញអញ្ចឹងណាហើយបងឯងសួរអូនដែរអីចុះអូនឯងកុហកម៉ែបងប្រាប់បងអស់ហើយថាអូនឯងសំពឹកមានធ្វើអីទេដឹងអត់ថាពឹងក៏គាត់ចាស់ណាហើយគាត់ដឹងទេគាត់នៅផ្ទះផងហ្នឹងថាអូនណារាល់ថ្ងៃវិធានាប្រប៉ុណ្ណាទៅចាប់ថ្ងៃទៅការងារផ្ទះណាថាធ្វើទាំងអស់អត់មានប្រចាំគាត់ទៀតទេព្រោះគាត់ចាស់ហើយនឹងអត់តើគាត់អ្នកមានកូនបងហ៎បងឯងគិតថាម៉េចបងគិតអញ្ចឹងទៅអូនក៏បោះស្រែថាបងអាចបានដែរហ៎ខ្នងវែងចាប់ហើយប្តីខ្ញុំនឹងឯងតែប៉ុណ្្នេះស្ពឹកមកហើយនាងម៉ែខ្ញុំប្រាប់ប្រពន្ធខ្ញុំហើយថាជួយធ្វើទីកាប់ផ្ទះម៉ែអូខេអរគុណនេះកូនដែលកូនឯងបានប្រាប់ប្រពន្ធកូនឯងតែប៉ុណ្្នេះម៉ែលេងសើចហត់ហើយកូនអញ្ចឹងកូនឯងទៅមួយទឹកមួយភក់ទៅអាំងមហូបបាយជុំគ្នាណាកូនបានម៉ែអញ្ចឹងទៅមួយទឹកក្រោយចឹងណាចាចាកូនអឺមីកសៃថ្ងៃនៅហាងឲ្យប្រហែលម៉ោងហងអញឃើញបាយនេះថ្ងៃឲ្យមានគិតមករកបាយអញស៊ីចាម៉ែចាំកូនទៅដួសបាយអើយនៅតែនៅផ្ទះនេះបានយូរអត់ទេដល់រឿងនេះមកអញឃើញបាយខ្លាំងហ្នឹងនេះចាម៉ែចាម៉ែចាបាយអើຕົកនៅដល់ហ្នឹងឯងងាប់ច្រឡំតែគេហ្នឹងសិតតែបន្លាយហ្នឹងឲ្យមានសាច់សោះអញ្ចឹងហើយលុយកូនឯងឲ្យមកកណ្ដឹងផងឯងយកតាអត់ទៅម៉ែលុយប្តីឲ្យមកហ្នឹងគាត់តែខ្ញុំចាប់ចាញ់ស្គាល់បីចេងហ្នឹងវាអស់បាត់ហើយម៉ែតោះមកជាមួយអញឯងបបាយគ្មានឆ្លាក់ដកដីទេអញសង្ស័យថាហងឯងយកលុយហ្នឹងទៅលេងល្បែងហ្មងទេម៉ែលុយហ្នឹងឯងមិនបានទៅលេងល្បែងទេខ្ញុំយកមកចាប់ចាញ់ក្នុងផ្ទះទៅម៉ែអញមិនជឿហងឯងទេឥឡូវបាយនឹងអាស៊ីទេលើកយកទៅវិញទៅអូខេអ្នកកើតលឺស្លេងនៅឡានខ្លាំងម៉េះមានរឿងអីគេណាម៉ែនៅឯគេណារឡាពេញចាស់ណាម៉ែអត់បានល្អអីទេកូនម៉ែប្រើកោភាសាឲ្យនោះបែរម៉ែតែគេមិនចង់ដូចឯម៉ែទេណាកូនហើយគេឲ្យចង់ឲ្យម៉ែនឹងទទួលខ្លួនឯងហើយម៉ែប្រើកោភាសាប៉ណ្ដឹងគេកោភាសាអីកូរឹកសបាយម៉េចកូនអូនឯងមិនចឹងខំម៉ែផលនោះបាយសោះម៉េចអូនឯងអត់នោះបាយម៉ែដែរអត់ទេបងខ្ញុំដូចគាត់ហើយតាតែគាត់ថាកោភាសាទេចេះតែថាហ្មងតែក៏ប៉ិតរើសប្រពន្ធកូនឯងមួយប្រកាច់ម៉ែទេណាកូនឃើញអត់អូនឯងយ៉ាប់ម៉ែណាតើអូនឯងថាទៅទៅបងឯងជឿតែម៉ែថ្ងៃទៅអានេះអូនទៅហើយមែនម៉ែម៉ែហូបបាយក៏ដួសឲ្យម្ដងអត់ទេកូនម៉ែឆ្អែតហើយម៉ែមិនមែនឆ្អែតនឹងបាយទេម៉ែឆ្អែតនឹងកោភាសាហើយបើម៉ែហូបអត់ទៅតែមិញខ្ញុំសុំទោសជំនួសប្រពន្ធខ្ញុំផងណាអូខេចាកូនមិនអីទេម៉ែស្មោះហើយចឹងកូនទៅដូរក្អៅមួយទឹកទៅក្រៅសិនណាចាចាកូន
ឲ្យសំមុខចោះមិនកោភាសាចង្រៃម៉ែចឹងកូនទៅក្រៅសិនណាចាកូនទៅចាសុខសប្បាយតាមផ្លូវអញតាអាចគិតថាខាងខ្ញុំឲ្យវាបោះផ្លាស់អូមីខ្សេមីខ្សេយ៉ាចាសម៉ែអញនៅណាមកជួអញផ្លែតមើលអញរកប្រាក់បានតិចនេះមុនអញទិញតក្រៅនេះអេម៉ែវាហៅកូននេះកាអីអញហៅហងអញនឹងមកអញចង់ឲ្យហងអញនឹងរៀបចំផ្ទះស្វ័យស្អាតផងទីទៀតអញទិញតក្រៅហើយតែមកវិញបើមិនស្អាតទេហងអញនៅតែកំចៃពីផ្ទះនឹងហើយហងអញលើនៅទីទី2ហ្នឹងអញចង់ទៅណាចង់រឿងអញផងអញកុំចេះចាំតែអញមុខរបស់អញរងសេអញទៅក្រៅមានការប្រេតគិតតែរឿងផ្ទះហ្នឹងទៅធ្វើឲ្យស្អាតទៅតែមកវិញមិនស្អាតដល់ដៃគ្នាទេធ្វើប៉ុណ្្នឹងហើយនៅមិនត្រូវចិត្តទៀត2000 years later អូយកាលណែអញសើយហ្មងលេងល្បែងចាញ់ហ្មងអត់មានឈ្នះគេសោះថាឲ្យទៅទៅណាទៅណាតែឈ្លោះជាមួយកូនប្រសាហ្នឹងហើយអញសើយត្មងជាមួយតែអញទៅដល់ផ្ទះហ่าអញលេងមានហ្នឹងឲ្យស្គាល់ដៃអញម្ដងនោះអញថាមែនមែនអញទៅនឹងរកម៉ោងទៅកាន់បោកបោសម្រាមយ៉ាមិកសេថ្ងៃរបស់ធ្វើអីគេបានស្មាននឹងថ្ងៃចុងបោះសម្រាប់នេះម៉ែខ្ញុំទៅបើហៅដៃពីក្រោយទៅមកមិញហ្នឹងម៉ែយកថ្ងៃលើអញយកអត់ទេមិនទេមិនទេតាមយកមិនទេអញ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 ទេស្គាល់ពាក្យថាម៉ែខ្ញុំទៅអញនេះស្គាល់ណាថ្ងៃត្រូវទៅចុងបន្តមកតអីខ្ញុំអញបើអញប្រើអីធ្វើនឹងទៅម៉ែមិនទេប្រពន្ធខ្ញុំហ្នឹងហាកូនម៉ាបានធ្វើអីប្រពន្ធកូនអញទេគេបាត់តែគេមកទៅអត់ទៀតអត់ទេកូនគាត់ឯងចូលច្រឡំហើយតែកំពុងប្រពន្ធគាត់ឯងមកធ្វើបាបម៉ែទេមិនមែនធ្វើបាបវាទេប្រហែលជាកូនឯងត្រូវស្នេហ៍របស់វាហើយបានកូនឯងថាវានឹងមកធ្វើបាបម៉ែនោះបានហើយខ្ញុំនៅជឿម៉ែយីតអូនទៅគាត់ទៅណាគាត់ទៅទៅទៅឯងនៅតែឯងក៏បានដែរមានសេរីភាពផង